ជនដោយឡាយក្រុមហ៊ុន Golden Doren មានមហិច្ឆតាពង្រីកផ្ទៃដីដាំដុះទុរេនពូជនាំចូលពីប្រទេសម៉ាឡេស៊ីឲ្យបាន 5,000 ហិកតានាពេលអនាគតយើងនឹងធ្វើការពង្រីកផ្ទៃដីដាំដុះទុរេនពូជនាំចូលពីប្រទេសម៉ាឡេស៊ីឈ្មោះមូសេងឃីងឲ្យបានដល់ជាង 5,000 ហិកតាឬច្រើនជាងនេះប្រសិនបើការដាំដុះទទួលបានផលល្អនៅក្នុងជំហៀងសាឡបងប្រមាណជាង12ហិកតានៅក្នុងស្រុកបច្ចិន្ទាខេត្តមណ្ឌលគិរីនេះជាការបញ្ជាក់ពីលោកទៀបណារ៉ាអគ្គនាយកក្រុមហ៊ុន Golden Doren នាពិធីចុះអនុស្សរណៈនៃការយោគយល់គ្នាជាមួយបណ្ដាក្រុមហ៊ុនធនាគារនិងដៃគូសហការនានានៅការចាននៅណាកាវលកាលពីព្រឹកថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2023នេះលោកទៀបណារ៉ាបានឲ្យដឹងថាថ្ងៃនេះក្រុមហ៊ុនរបស់លោកបានចុះអនុស្សរណៈនៃការយោគយល់គ្នាជាមួយក្រុមហ៊ុនផ្គត់ផ្គង់ទុរេនពូជមូសេងឃីងរបស់ប្រទេសម៉ាឡេស៊ីជាមួយធនាគារដែលជាអ្នកផ្ដល់កម្ចីជាមួយផ្នែកបច្ចេកទេសដែលជាអ្នកជំនាញក្នុងការពិនិត្យគុណភាពដីនិងជាមួយដៃគូសហការផ្សេងទៀតដើម្បីនាំចូលពូជទុរេនមូសេងឃីងរបស់ប្រទេសម៉ាឡេស៊ីមកធ្វើការដាំដុះក្នុងជំហានសាឡបងលើផ្ទៃដី12ហិកតានៅក្នុងស្រុកបច្ចិន្ទាខេត្តមណ្ឌលគិរីហើយប្រសិនបើការដាំដុះនេះទទួលបានជោគជ័យលោកនឹងពង្រីកការដាំដុះបន្តិចម្ដងបន្តិចម្ដងរហូតដល់5,000ហិកតាឬច្រើនជាងនេះលោកថាពូជទុរេនមូសេងឃីងនេះវាមានរសជាតិឆ្ងាញ់និងមានតម្លៃខ្ពស់ជាងពូជទុរេនផ្សេងៗទៀតដែលយើងមានសព្វថ្ងៃលោកទៀបតារាបានឲ្យដឹងថាលោកមានទីផ្សារធំក្នុងការនាំចេញទុរេនពូជមូសេងឃីងរបស់ប្រទេសម៉ាឡេស៊ីនេះនោះគឺប្រទេសចិនដែលគេនឹងទទួលទិញពីយើងនៅពេលដែលយើងដាំដុះបានព្រោះពលរដ្ឋចិននិយមទទួលទានទុរេនពូជមូសេងឃីងនេះណាស់ហើយវាក៏កំពុងដាំដុះច្រើននៅម៉ាឡេស៊ីតែពេលនេះក្រុមហ៊ុនរបស់លោកបានសហការជាមួយក្រុមហ៊ុនម៉ាឡេស៊ីដើម្បីនាំចូលពូជទុរេនមួយនេះមកដាំនៅក្នុងប្រទេសកម្ពុជាផងដែរដោយលោកបានសង្ឃឹមថាតាមរយៈអ្នកជំនាញពីម៉ាឡេស៊ីដែលមកជួយក្រុមហ៊ុនលោកក្នុងកិច្ចការនេះការដាំដុះទុរេនពូជមួយប្រភេទនេះនឹងទទួលបានលទ្ធផលល្អហើយក៏នឹងអាចពង្រីកផ្ទៃដីដាំដុះក្នុងទំហំមួយតាមការគ្រោងទុករបស់យើងផងដែរដែលការងារដាំដុះនេះវាជួយបានទាំងវិស័យកសិកម្មផងទាំងការផ្ដល់ការងារជូនពលរដ្ឋខ្មែរផងដោយលោកបានគូបញ្ជាក់ថាផលិតផលទុរេនកម្ពុជានៅកម្ពុជាមិនទាន់អាចឆ្លើយតបទៅនឹងតម្រូវការក្នុងស្រុកនៅឡើយទេដូច្នេះយើងត្រូវតែពង្រីកការដាំដុះដើម្បីផ្គត់ផ្គង់តម្រូវការក្នុងស្រុកផងនិងការនាំចេញផងដែរ